បាទសូមគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺវត្តត្រឡប់មកជួបខ្ញុំសាជាថ្មីម្ដងទៀតហើយតម្រូវឆ្នោតយួនថ្ងៃនេះបាទជាងសម្រាប់ថ្ងៃនេះដែរគឺខ្ញុំមកឲ្យតម្រូវឆ្នោតយួនទៅដល់ពុកម៉ែបងប្អូនទៀតហើយសម្រាប់យកទៅផ្សងសំណាងនៅថ្ងៃទី30ខែ9ឆ្នាំ2020បាទជាងសម្រាប់តម្រូវឆ្នោតនេះដែរគឺយើងអាចយកទៅចាក់បានទាំងថ្ងៃនិងយប់រីឯមួយទៀតវិញតម្រូវឆ្នោតដែរខ្ញុំឲ្យទៅពុកម៉ែបងប្អូនហ្នឹងគឺឲ្យយកទៅផ្សងសំណាងដោយហ្វ្រីដែលមិនគិតថ្លៃពីពុកម៉ែបងប្អូនឡើយបាទជាងសម្រាប់ថ្ងៃនេះដែរគឺខ្ញុំមានលេខល្អល្អសម្រាប់ចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅផ្សងសំណាងនៅថ្ងៃទី30ខែ9ឆ្នាំ2020បាទតែមុននឹងខ្ញុំឲ្យតម្រូវឆ្នោតយួនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំសូមនិយាយបន្តិចសិនបាទជាងសម្រាប់ថ្ងៃនេះគឺខ្ញុំអត់មានលទ្ធផលជូនពុកម៉ែបងប្អូនទាំងអស់គ្នានោះទេដោយសារតែខ្ញុំអខានធ្វើវីដេអូចំនួន2ថ្ងៃគឺដោយសារតែខ្ញុំជាប់រវល់ចឹងហើយគឺខ្ញុំអត់បានធ្វើវីដេអូនោះទេបាទហើយមួយទៀតវិញសម្រាប់ថ្ងៃនេះដែរគឺខ្ញុំនឹងរើសសមាជិកបាទចឹងគឺខ្ញុំនឹងរើសសមាជិកបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់ចូលធ្វើជាសមាជិករបស់ខ្ញុំកុំភ្លេច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងយកពុកម៉ែបងប្អូនទាំងអស់គ្នាចូលធ្វើជាសមាជិករបស់ខ្ញុំដោយហ្វ្រីបាទចឹងគឺខ្ញុំឲ្យលេខទៅពុកម៉ែបងប្អូនគឺឲ្យទៅហ្វ្រីរាល់តែថ្ងៃម្ដងបាទហើយមួយទៀតវិញសម្រាប់ថ្ងៃនេះគឺខ្ញុំនឹងមកធ្វើវីដេអូជូនពុកម៉ែបងប្អូនទាំងអស់គ្នារៀងរាល់ថ្ងៃវិញហើយបាទគឺខ្ញុំលែងឈប់ធ្វើទៀតហើយគឺខ្ញុំនឹងធ្វើជូនពុកម៉ែបងប្អូនទាំងអស់គ្នារាល់ថ្ងៃបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់ចូលធ្វើជាសមាជិករបស់ខ្ញុំកុំភ្លេច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំមកចាំខ្ញុំ add ពុកម៉ែបងប្អូនទាំងអស់គ្នាចូលធ្វើជាសមាជិករបស់ខ្ញុំដោយ free ដោយមិនគិតថ្លៃពីពុកម៉ែបងប្អូនឡើយបាទអញ្ចឹងគឺខ្ញុំឲ្យ free ទាំងនៅក្នុង YouTube និងនៅក្នុង Facebookបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងខមមិនខាងក្រោមវីដេអូរបស់ខ្ញុំបាទអញ្ចឹងតោះកុំឲ្យខាប់ពេលវេលាយូរយើងចូលមកតម្រុយឆ្នោតយួនយើងវិញបាទអញ្ចឹងសម្រាប់ថ្ងៃនេះដែរគឺជាថ្ងៃល្អគឺជាថ្ងៃ30បាទគឺជាថ្ងៃចុងខែអញ្ចឹងជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាសូមឲ្យហេងហេងទាំងអស់គ្នាបាទអញ្ចឹងតោះកុំឲ្យខាប់ពេលវេលាយូរយើងចូលទៅទស្សនាទាំងអស់គ្នាលេខ2ខ្ទង់សម្រាប់ប៉ុស A B C D មានលេខ74 0893និងមួយខ្ទង់ទៀតគឺ27បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា74 08 93និង27រីឯលេខពិសេសសម្រាប់ខ្ទង់អូសយើងវិញមានលេខ3អូសនិងមួយខ្ទង់ទៀតគឺ40អូសបាទសូមបញ្ជាក់ម្ដងទៀតមានដូចជា3អូសនិង40អូសរីឯលេខ3ខ្ទង់សម្រាប់ប៉ុស A B C D យើងវិញមានលេខ376និងមួយខ្ទង់ទៀតគឺ805បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា376និង805បាទរីឯលេខ VIP សម្រាប់ប៉ុស A B C D យ៉ាងវិញមានលេខ68 86 09និងមួយខ្ទង់ទៀតគឺ90បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា68 86 09និង90បាទជាងខ្ញុំសូមបញ្ជាក់ទាំងអស់សារជាថ្មីម្ដងទៀតលេខ2ខ្ទង់សម្រាប់ប៉ុស A B C D មានលេខ74 08 93និង27បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា74 08 93និង27រីឯលេខពិសេសសម្រាប់ខ្ទង់អូសយើងវិញមានលេខ3អូសនិង40អូសបាទសូមបញ្ជាក់ម្ដងទៀតមានដូចជា3អូសនិង40អូសរីឯលេខ3ខ្ទង់សម្រាប់ប៉ុស A B C D យើងវិញមានលេខ376និង805បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា376និង805រីឯលេខ VIP សម្រាប់ប៉ុស A B C D យ៉ាងវិញមានលេខ68 86 09និង90បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា68 86 09និង90បាទចឹងសម្រាប់តម្រុយឆ្នោតយួននៅថ្ងៃទី30ខែ9ឆ្នាំ2020គឺខ្ញុំមានតែប៉ុណ្្នឹងឯងខ្ញុំក៏អត់មានអីទៀតដែរមានតែពាក្យជូនពរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមឲ្យសំណាងល្អសុខភាពល្អទាំងអស់គ្នាបាទអញ្ចឹងមិនបញ្ចប់នេះខ្ញុំសូមនិយាយបន្តិចទៀតសម្រាប់តម្រុយឆ្នោតនេះដែរគឺខ្ញុំឲ្យទៅពុកម៉ែបងប្អូនទាំងអស់គ្នាហ្វ្រីគឺមិនគិតថ្លៃពីពុកម៉ែបងប្អូនឡើយបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់យកទៅចាក់ក៏បានមិនចង់យកទៅចាក់ក៏បានគឺខ្ញុំអត់បង្ខំពុកម៉ែបងប្អូនឡើយបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់ចូលធ្វើជាសមាជិករបស់ខ្ញុំកុំភ្លេច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹង add ពុកម៉ែបងប្អូនទាំងអស់គ្នាចូលធ្វើជាសមាជិករបស់ខ្ញុំដោយ free បាទអញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងឯងខ្ញុំក៏អស់ហើយអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាសំណាងល្អហេងហេងទាំងអស់គ្នាសម្រាប់ថ្ងៃទី30ខែ9ឆ្នាំ2020បាទអញ្ចឹងខ្ញុំក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាផងបាទ